បាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានហុងដាCRV ស្រីឆ្នាំ 90 ពងពណ៌ខ្មៅបាទដែលមានផ្លាកលេខភ្នំពេញ PE Zone 4 10 7បាទឡាននៅថ្មីស្អាតបាទឡាននេះគឺអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោយពណ៌បាទជាមួយនឹងឡានទឹកថ្នាំពណ៌ខ្មៅបាទនៅស៊ីន 1 ជុំដែលម្ដងបាទម៉ៃប្អូនបាទជាមួយនឹងសបកយ៉ាងថ្មីបាទទឹកថ្នាំគឺនៅស្អាត 1 ជុំបាទអត់មានស្លេកស្លោចំណុចណាទេបាទជាមួយនឹងធ្នើ
បាក់បែកឬក៏ខូចខាតស្លេកស្លោអីទេបាទហើយជាមួយនឹងសបកអីគឺនៅថ្មីទាំងអស់បាទហើយជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2E0417 បាទជាមួយនឹងសបកកង់សកួរថ្មីស្អាតរួចរាល់ជាស្រេចបាទយាទៅជាមួយនឹងឡានមួយគ្រឿងនេះគឺធ្វើការលេងតបតែងហើយជាស្រេចតែម្ដងបាទពុកម៉ែបងប្អូនអ៊ំពូមីងបាទយកទៅប្រើហើយបាទអត់មានពិបាកក្នុងការរៀបចំអត់មានពិបាកក្នុងការតបតែងបាទហើយកាងផ្នែកខាងក្រោមបាទជាមួយនឹងឈ្នាន់ជាន់ជើងបាទជាមួយនឹងកន្ទុយក្រោយបាទគឺមានមួយជុំបាទរួចរាល់ជាស្រេចបាទហើយទឹកថ្នាំនេះគឺថ្មីមែនតើណាបងប្អូនបងប្អូនបាទទឹកថ្នាំសិនបាទគ្រាន់តែប៉ូលាមកគឺឃើញថ្មីតែម្ដងបាទទឹកថ្នាំបាទប៉ូលាមកឃើញថ្មីតែម្ដងបាទអញ្ចឹងអត់មានខូចខាតចំណុចណាទេបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទឡានមានឯកសារគ្រប់បាទពន្ធផ្លូវជា2021រីករាល់ជាស្រេចតែម្ដងបាទទឹកថ្នាំអត់មានចំណុចទាស់ខ្វះខាតចំណុចណាទេបាទបងប្អូនណាបាទទឹកថ្នាំអត់មានចំណុចទាស់ខ្វះខាតចំណុចណាទេបាទបាទអញ្ចឹងពុកម៉ែបងប្អូនអំពូមីងបាទខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអំពូមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីនៅស្អាតបាទมันមានស្លេកស្លោឬក៏បាក់បែកខូចខាតអីទេបាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជួរនេះគឺនៅស្អាតតែម្ដងបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជួរបាទអត់មានស្លេកស្លោបាក់បែកខូចខាតទេបាទហើយជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទសាច់ដែកគឺនៅមកខ្ចីណាបងប្អូនបាទសាច់ដែកគឺនៅមកខ្ចីតែម្ដងបាទជាមួយនឹងសាច់ដែកជើងបូមអត់មានពុកច្រេះបាទជាមួយនឹងអាគុយនៅថ្មីបាទជាមួយនឹងអាគុយនៅថ្មីឡងបាទជាមួយនឹងអាគុយនៅថ្មីបាទអាគុយនៅថ្មីបាទតោះអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តអាចមកមើលនៅទីតេសផ្ទាល់បាទធានាស្អាតតែម្ដងហើយជាមួយនឹងដបូលនេះគឺនៅសិនតែម្ដងមកបងប្អូនបាទដបូលនេះគឺនៅសិនបាទអត់តន់មានខូចខាតស្លេកស្លោចំណុចណាទេបាទបាទចេះខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទខ្ញុំបាទធ្វើការបង្ហាញបាទផ្នែកខាងក្នុងបាទជាមួយនឹងសាច់ជាន់ជាងបាទគឺមិនទាន់មានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទហើយពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទឡាននេះគឺនៅថ្មីមែនតើស្អាតមែនតើណាបងប្អូនណាបាទជាមួយនឹងសាច់ដែកគ្រប់ក្លុកក្លៀតគឺនៅមកអែមតែម្ដងបាទអត់មានខូចខាតទេបាទឥឡូវយើងមើលទៅខាងក្នុងវិញបាទជាមួយនឹងចង្កូតបាទថ្មីស្អាតបាទជាមួយនឹងគ្រឿងជួរអត់មានបាក់បែកបាទជាមួយនឹងការលេងមញ៉េថាច់បាទរីរាល់ជាស្រេចតែម្ដងបាទជាមួយនឹងគ្រឿងជួរប្រព័ន្ធភ្លើងគឺនៅស្អាតបាទជាមួយនឹងកុងតើកឡូកុងតើសាំងបាទគឺនៅហាប់ណែនល្អបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទវ៉ូលីមម៉ាស៊ីនត្រជាក់អីគឺនៅស្អាតបាទគ្រឿងជួរនេះអត់មានបាក់បែកខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទបងប្អូនបងបាទហើយជាមួយនឹងសំពុកបាទគឺជាប្រភេទសំពុកសិនបាទគឺនៅស្អាតអត់ទាន់មានទុកលហែកឬក៏បាក់បែកពុកច្រេះបាទចំណុចណាទេបងប្អូនណាបាទអត់មានបាក់បែកឬក៏ពុកច្រេះចំណុចណាទេបាទអញ្ចឹងពុកម៉ែបងប្អូនអ៊ំពូមីងដែលឆ្លាញ់ពេញចិត្តជាមួយនឹងឡាននេះអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានដែលមានឯកសារគ្រប់បាទរៀបចំរួចរាល់ជាស្រេចតែម្ដងបាទបាទចេះខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទឥឡូវយើងមកមើលផ្នែកខាងក្រោយបាទជាមួយនឹងសាច់ជាន់ជាងបាទគឺมันមានស្លេកស្លោឬក៏បាក់បែកខូចខាតអីទេបាទសាច់ជាន់ជាងនៅស្អាតបាទជាមួយនឹងសាច់ចុងនេះគឺដែកនេះគាត់នៅស្អាតដូចគ្នាបាទអត់មានពុកអត់មានច្រេះទេបាទ
bà dân mới cho muối nó cái dài vĩnh cứ nó xin mà mai phôn mà cái dài vĩnh cứ nó xin tại đó bà hay cho muối nó lọc cái lít sạch đây bà sạch buộc một khối mà ăn miên cho nó cho và cà đây bà dân phục mai mong phôn ông bù miên sẽ lãnh pinh chất ai mong mơ nâng thơ tay to là rưu của ai kho xạ xua ban tam dạ lịch tù sắp của nhóm bát nâng hàng kông nơi video bà rưu của phục mai mong phôn tam đàn tam dạ video thì to bà nhóm bát phơ ca thọt bằng hàn chun phục mai mong phôn ông bù miên bà dàng มุ้ยมุ้ยยืดยืดดำเมย์ปกไม้บางโพนบานเคยบานจมุ้ยหนึ่งแกรีบจำตบแต่งบานจมุ้ยหนึ่งพันเปียลานตัวบานเนตามอยากวิดีโอในตัวเห็นไหมน้องมาปกไม้โพนบานเคยหายบานลานนี่เนื้อทุ่มไม่บานได้จมุ้ยหนึ่งเครื่องจัวบานปอบแต่วันนี้คือเนื้อสะอาดเนื้ออ่อนนะมาปกไม้โพนนะบานบานคือเนื้อสะอาดเนื้ออ่อนเหมือนแตนบานให้จมุ้ยหนึ่ง bà chỉ muốn nâng cường cho hóa cứ nâng sát hạp này là ô mình tên bà ạ toàn miên khôi khát lấy sổ chùm nâng ná tê bà chỉ muốn nâng sạch đáy ạc miên bốc ạc miên trái bà mòi phốn bà sạch đáy ạc miên bốc ạc miên trái tê bà cục lọc lít cứ nâng em bà hãy sổ bộ ấy cứ thông mây đúng không mà bà mòi phốn bà sổ bộ ấy cứ nâng thông mây bên tên á bà lọc lít sạch đáy chương con ấy cứ ạc miên bốc ạc miên trái tê bà mòi phốn bà ạc miên bốc ạc miên trái tê bà mòi phốn bà lấy chung mắt với cam bằng hai cái này càng cao về thêm tiết bà chỉ muốn nâng sạch tròn chén mà này càng cầu thì cứ nâng sạch được kia bà ăn miên khôi khát ăn miên sạch sọ bà bay rồi cổ bốc cháy ấy chỉ muốn na thì bà mai phốn bà chỉ muốn nâng lọc lít sạch đáy bà cứ nâng mà em tại mà đó bà chỉ muốn nâng lọc lít sạch đáy cứ nâng mà em bà chỉ muốn nâng khướng cho sạch đáy bà này cái trôn khói cứ nâng xin được không bà hay nhưng mưa mà càng nóng vĩnh bà chỉ muốn nâng sạch đáy bà này càng cầu bà chỉ muốn nâng bạt nhà sạch đáy này cứ nó sát bà nó xin thêm rồi và sạch đáy này cứ nó xin thêm rồi bà bạn chắc nhau mắt với cam bằng hai bà này càng cao mà thêm tiết bạn chỉ mắt với cam bằng hai bà này bà càng cao bà chỉ mũi nó căng bà chỉ mũi nó sạch bà cao mấy cứ sạch đáy cứ nó sát mình tên bà admin bốc admin tre admin bạn bay khôi khai cho mình là thế bà sạch đáy cứ nó sát mình tên bà lấy nhóm bát với cam bằng hai cái càng cong một thêm tiết bà chỉ muốn được bát cong mình cứ nó thông mây được kia bà mày phơi nữa bà ăn mình coi khá thế hay bị xe chỉ muốn được bông pí bà bông pí hay bông đá mới cứ nơi tận ao làm đó bà bông cái lấy cứ nơi tận ao làm đó bà ăn mình coi khá mình là thế bà mày phơi nữa bà bạn chắc sắm đặt bông mai bông phôi ông phù minh đã sản lành pin chất bà chỉ muốn được bật hết lan Honda CRV series ឆ្នាំ97ពណ៌ខ្មៅបាទជាប្រភេទឡានថ្មីឡានស្អាតជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកាត់តស្ងោដោពណ៌បាទធានាជូនឡានថ្មីធានាជូនឡានស្អាតជាមួយនឹងឡានទឹកថ្នាំនៅស្រិនចូល 90% បាទជាមួយនឹងឡានដែលធ្វើការលេងតុបតែងហើយថ្មីស្អាតរួចរាល់ជាស្រេចតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងនៅស្រឡាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់ជាមួយនឹងឡាននេះគឺធានាជូនឡានស្អាតតែម្ដងបងប្អូនបាទអញ្ចឹងខ្ញុំបាទធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនអរសុំទោសបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងដែលគ្រប់គ្រងតាមបណ្ដាញសង្គម YouTube តាមរយៈ Channel ខ្ញុំបាទសុកហេងបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុកហេងថ្មីៗជារៀងរាល់ថ្ងៃបងប្អូនណាសូមអរគុណ